បាទសូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលនិយមប្រើប្រាស់បណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាជ្រុញមកទៀតហើយទូឯកស្រីទូក្នុងរឿងទុំបាទទុំទៀវចៅពោះកេងកងអ្នកនាងដាញ់ម៉ូនីកាប្រាប់ប្រាប់ពីបាទទស្សនិកជនបាទនៃការសម្ដែងម្ដងម្ដងពិតជាមានបាទពិតជាអស់សំណើចមែនទែនបាទមុននឹងចូលទស្សនានៅអត្ថបទនេះសូមជួយ Subscribe Like និង Share ដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃប្រចាំជាច្រើនប្រកាសជាបានជាទស្សនាកម្មវិធីដ៏ល្បីបាទប្រចាំប៉ុស្តិ៍3យន់គឺជាកម្មវិធី3បាទស្រីហ៊ុនកម្ពុជាដែលកំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនដែលបានទទួលសម្ភាសន៍តារាជាច្រើនរូបពីប្រវត្តិក្នុងការសម្ដែងច្រៀងកម្មវិធីដ៏ល្បីនេះបានធ្វើឲ្យមហាជនផ្ទុះសំណើចដោយសារតែពិធីកោឆ្នើមទាំង3រូបដែលពោពេញទៅដោយមវេហាសាប់អំប្លុកកំប្លែងនិងដល់ពូកែសម្ដែងតាមតារាបាទកិត្តិយសទាំងអស់ដែលអញ្ជើញបាទចូលរួមធ្វើបទសម្ភាសន៍បាទតែនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2020នៅក្នុងកម្មវិធីបាទកម្ពុជាគឺអតីតតារាសម្ដែងអ្នកនាងដាញ់ម៉ូនីកាបានបងប្អូនស្គាល់តែនាងតាមរយៈការសម្ដែងខ្សែភាពយន្តជាច្រើនដូចជាចៅពោះកេងកងទុំទាវបាទត្រូវចៅត្រតូបជេភូមិគ្រឹះចម្លែកនិងមានរឿងជាច្រើនទៀតដែលអ្នកនាងបានបង្ហាញពីការសម្ដែងនិងបទពិសោធន៍ខ្លះៗពីការសម្ដែងរបស់នាងទន្ទឹមនឹងនោះផងដែរអ្នកនាងក៏បានសម្ដែងឈុតក្រោយឆាកបាទដែលអ្នកនាងបានសម្ដែងបានគ្រប់ទម្រង់កាយឬក៏ slot បាទនឹងហើយបាទអ្នកនាងដាញ់ម៉ូនីកាពិតជាការសម្ដែងបានល្អខ្លាំងមែនទែនបាទគ្រប់រឿងគ្រប់ឆាកពិតជាល្អទិនល្អផ្កាយសម្ដែងបានគួរជាប់ចិត្តនឹងការមើលពិតជាល្អមែនទែនបាទសូមជួយ Subscribe Like និង Share ទាំងអស់គ្នាដើម្បីនឹងទទួលបាននូវអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមជម្រាបលា